លេចមុខកាមេរ៉ាសោះដាក់ទោសដែរអូយអត់ទៅមកនេះដល់ហើយទៅសួរម្ចាស់ហាងសិនថាមានរូបអីខ្លះទៅទៅទេវតាគេចេះគ្នាដែរមិនអត់ទេណាណៃក្មួយក្មួយអីមកពីណាមកស្លៀកពាក់ផ្លែកផ្លែកម្ល៉េះខ្ញុំទៅមកតាមលើអេច្រឡំអត់ទេខ្ញុំទៅមកពីលេខលខោនឹងអ្នកមីងអូយទៅលេខលខោនៅវត្តណាអូទៅមកពីលេខលខោនៅវត្តអូអូនៅវត្តកោខេត្តបាត់ដំបងយើងណាអូហើយក្មួយអីតើកាយ៉ាងម៉េចដែរញ៉ាំលំខេងអ្នកមីងចឹងទៅគួយលឹកតបអត់ចឹងហ៎ចាអូត្រង់ណាញ៉ាំនេះលំខេងនេះជាស្ទឹកបរីទៀតមកទៅសិនភាំងយីអេជុំនៅខាងណាជិះខាងណោះអត់យល់ទៅល្អនេះដើមឈើមានសាប់វ៉ាវហើយពូមានសាប់ផ្ទះមានសាប់របស់មានសាប់វ៉ាវមិនខកបំណងទេហើយចូលក្នុងផ្ទះសិនដៅដល់នេះមើលមើលផ្ទះមើលថាមានអីវ៉ាវម្ល៉េះជប់ខ្លួនឯងដូចធ្វើមែនទេអញ្ចឹងមកទៅនេះក្រែងនេះរូតដើរលេងសិនប្រៃបានជូកុំុំកុំុំស្អាតស្អាតអីអញ្ចឹងណាអូណូហើយអូយអូយឡានានេះជិះទៀងផ្លូវដើរបងយ៉ាប់ផាក់យូរយបើយតែគេនេះខ្ញុំសងមកយកឃើញគេមិនក៏ងានេះឃើញស្វាងផ្លេចទាំងអើយបាក់មិនកែទេជូសទៅមើលទៅវិញទេនឹងសិនវូវូមានមុខទៅចាគេស្រលាក្របបើងាំឈើនេះបើធ្វើឲ្យថ្មីថ្មីនោះជឿតាដើមនេះធំលឿនម៉េចអត់យល់ទេនេះមើលបងសុំតាមមានអីគេខ្លះដងទឹកអីដងអត់លំមកធាក់ផ្ទះនេះមើលខ្លៃវាលំអីអញ្ចឹង1 2 3 4 5 6អត់មានអីផងពីប្រទេសនេះទៅហៅស្មៃថ្មីយុទ្ធអត់ណាស់ហកធ្លាក់បាយពូជពូជប្រាំជុំ1ជី5ជី3ជី4ជី10ហើយមើលចុះទៅដល់មើលចុះពីណាគេទៅទៅទៅអូយតាំងចិត្តតាំងចិត្តតាំងចិត្តចូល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 ហ៊ឺយអ្នកនាងតើអ្នកនាងជាអ្នកណាខ្ញុំមិនប្រាប់ទេរកចាប់បានធ្វើអីខ្ញុំមិនជឿទេប្រាប់ភ្លាមបងមិនប្រាប់ខ្ញុំថានេះឯងឈ្គួរហើយបានហើយខ្ញុំគឺជាប្រនាងនេះហាថាម៉េចប្រនាងនេះឲ្យទូបង្គំសន្ធិបង្គំព្រះនាងមិនអីទេលោកក្រោកឈរមកតើទៅប្រនាងអនុញ្ញាតទៅទូបង្គំឲ្យក្រោកឈរបានខ្ញុំអនុញ្ញាតឲ្យលោកក្រោកឈរមកខ្ញុំដូចជាមិនសូវជឿប្រនាងតែក្រៅខ្ញុំបានដែរទេបានតើតោះក៏មិនដែរ
ងាប់ហើយហោះវិញស្រួលជាងគិតទៅប្រែកន្លះជាងមនុស្សក៏ស្រួលអ្នកក៏ស្រួលអ្នកក៏បានហោះមនុស្សក៏បានហោះយើងទៅប្រែកន្លះជាង X ស្រួលដែរខ្ញុំនេះគឺជាមេនទីនេះមកយ៉ាងណាស់នឹងវិញទីជួយវាមិនដឹងទេមិនលោកចំប្រែកន្លះហ្នឹងគ្រប់មិនមើលអូខ្ញុំមើលតាបង្អួចខ្វះហានិភ័យហ្នឹងណាអូអញ្ចឹងទេអីតោះយើងទៅលេងសួរអីតោះតោះអ្នកនាងไปตอนมาได้ตอนมาฮะกับตอนมาโอ๋นี่มีรู้สึกโอเคตอนมาฮะจะมาทําอะไรเนี่ยโอ๋ตอนมาโอ๋ตอนมาโอ๋ตึกสะอ๊อดหมอดังฮะโอ๊ยทําไมเธอโอ๊ยต้องแฝงเนี่ยโอ๊ยต้องแฝงต้องแฝงเอ้ยทำไมអូចំណេះនាងរឿងយកបើជាញឹមប្រទេសណាអរយ៉ាពេល5ឆ្នាំហើយដែលខ្ញុំថាមនុស្សចឹងខ្ញុំសុំលីលោតទៅវិញហើយប្រអស់កំពីហើយទៅអីនាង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 